អនុប្រធានាធិបតីសហរដ្ឋអាមេរិកលោកស្រី Kamala Harris បានធ្វើដំណើរទៅដល់រដ្ឋធានីយ៉ាកាតានៃប្រទេសឥណ្ឌូនេស៊ីកាលពីយប់ថ្ងៃអង្គារដើម្បីចូលរួមកិច្ចប្រជុំកំពូលអាស៊ានអាមេរិកនិងកិច្ចប្រជុំពាក់ព័ន្ធនានាខណៈអាស៊ានដែលមានសមាជិក 10 ប្រទេសនេះកំពុងប្រឈមនឹងបញ្ហានយោបាយជាប់គាំងនៅក្នុងប្រទេសមីយ៉ាន់ម៉ាបញ្ហាតានតឹងនៅតំបន់សមុទ្រចិនខាងត្បូងនិងការប្រជែងយកឥទ្ធិពលក្នុងតំបន់រវាងសហរដ្ឋអាមេរិកនិងចិនពីរដ្ឋធានី Washington ខ្ញុំទីនសុកស្រីនិត VOA